អ្នកណាសម្លាប់ម្ដាយឪពុកឯងដូចជារំលាយព្រះពុទ្ធជុនណាសម្លាប់មាតាបិតាតទួលតសាដែលមានឈ្មោះថាអនន្តរយកម្មនរុងខាងទុករាប់សែនលានឆ្នាំតទួលខ្ទូឈាមផងច្រមបំតុងជាអាហារទឹកភ្នែកម៉ែឪជ្រោះជ្រៅល្វឹងល្វើយហើយមិនរួចឡើយគេចទៅនាងអើយកុំបីបំពីទោះជាលំបាកតោកយ៉ាយ៉ាងណាខ្ញុំបំពេញមេត្រានឹងព្រះឈ្នះមាននៃយើងព្រះពុទ្ធគឺជាមេត្តាបិតាគួរតែគោរពបូជារក្សាឲ្យបានរុងរឿងឯសារណងសម្រាប់ខ្លួនយើងត្រូវតែអ្នកលើកដំកើងជាគ្រឿងចំណងជីវិតទុកសោកចង់រៃគ្រោះភ័យអាសន្នមានតែព្រះគុណទុកជាទំនន់នៃព្រះបោះបិទ្ធព្រះធម៌ព្រះសង្ឃដែលជានិមិត្តបង្ហាញផ្លូវត្រូវដល់ចិត្តឲ្យឋិតក្នុងភពនិព្វាន